الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah to ka tafsir surah Yusuf. Ka pi masal mai jeung ban banchop neu knong ayat ti 59 hai chien chol ayat ti 60 bantik pantai thai ni len som romlek ampi damna reung neu knong ayat ti 59 bantik dael neu pel dael puoh muoy Nabi Yusuf alaihi salam គឺ មក ដោះ ដូរ ចំណី អាហារ ដើម្បី យក ទៅ ផ្គត់ ផ្គង់ គ្រួសារ ដោយ សារ នៅ ជួប នៅ ភាព គ្រោះ រាំង ស្ងួត នៅ ប្រទេស អេស៊ីប នៅ សម័យ នោះ អញ្ចឹង នៅ ពេល ដែល ចូល មក ដោះ ដូរ ចំណី អាហារ នៅ ក្នុង កន្លែង សម្រាប់ រៀប ចំ ដោះ ដូរ ចំណី អាហារ នៅ ក្នុង ប្រទេស អេស៊ីប នេះ គឺ យូសុហ គឺ នប៊ី យូសុហ អាឡៃ សាឡាម គឺ ជា អ្នក ដែល គ្រប់ គ្រង ជា មន្ត្រី ជា អ្នក គ្រប់ គ្រង ចឹង ពេល នោះ ក៏ ស្គាល់ ពុះ មួយ របស់ គាត់ ក៏ ប៉ុន្តែ ផ្ទុយ ទៅ វិញ ពុះ មួយ របស់ គាត់ មិន បាន ស្គាល់ ស្គាល់ គាត់ ទេ ចឹង គាត់ ក៏ បាន ឲ្យ អ្នក ដែល នៅ ក្រោម អាវាត របស់ គាត់ សម្រាប់ ការ រៀប ចំ ដោះ ដូរ ចំណី អាហារ នោះ ពួក អាន រៀប ចំ ហើយ ឲ្យ ហើយ ក៏ បាន ណែ នាំ ពុះ មួយ របស់ គាត់ ដែល គាត់ មិន ទាន់ ឲ្យ ដឹង ទេ ក៏ លាក់ នៅ ព័ត៌មាន នេះ រហូត ដល់ ថា ឲ្យ យក អូន ប្រុស របស់ អ្នក មក ជាមួយ បាន គាត់ ព្រម ដោះ ដូរ ចំណី អាហារ ឲ្យ តទៅ ទៀត នៅ ពេល ដែល មក នៅ ពេល ខាង មុខ ក្នុង អាយត ទី 60 នេះ អល់ឡោះ ស៊ូបហ្វាតាអាឡា ជាម្ចាស់ បាន រំលឹក នៅ ក្នុង បន្ទូល របស់ ទ្រង់ ជុំវិញ បញ្ហា លក្ខខណ្ឌ មួយ ចំនួន ផ្សេង ទៀត របស់ នប៊ី យូសុហ អាឡៃសាឡាម ដែល គាត់ បាន ដាក់ ទៅ លើ ពុំ មួយ របស់ គាត់ ដើម្បី ធ្វើ យ៉ាង ណា ឲ្យ បាន ពុំ មួយ របស់ គាត់ នោះ គឺ យក អូន ប្រុស ពៅ របស់ ពួក គេ នឹង មក ជួប នប៊ី យូសុហ អាឡៃសាឡាម អល់ឡោះ បាន មាន បន្ទូល ថា បិស្មិល្លាហ៍ រ៉ាហ្មានិរ រ៉ាហ៊ីម فَإِنْ لَمْ تَأْتُونِي بِهِ فَلَا كَيْلَ لَكُمْ عِنْدِي وَلَا تَقْرَبُونَ មាន ន័យ ថា តើ ប្រសិន បើ ពួក អ្នក មិន នាំ គេ មក ជួប យើង ទេ នោះ មាន ន័យ ថា នាំ បុញ្ញាមីន មក ជួប គាត់ ទេ នោះ គឺ ខ្ញុំ គ្មាន ការ វល់ មាន ន័យ ថា នឹង មិន លក់ ឬ ក៏ ដោះ ដូរ ទំនិញ សម្រាប់ យក ទៅ ផ្គត់ ផ្គង់ ជីវភាព ឲ្យ ពួក អ្នក ទៀត ឡើយ ហើយ ពួក អ្នក ក៏ មិន ចាំ បាច់ មក ជួប ខ្ញុំ ទៀត ដែរ ចេះ នេះ គឺ ជា លក្ខខណ្ឌ មួយ ទៀត ដែល នប៊ី យូសុហ្វ អាឡៃសាឡាម បាន ដាក់ ទៅ លើ ពុំ មួយ របស់ គាត់ ដើម្បី ឲ្យ ប្រកាស ថា ពុំ មួយ របស់ គាត់ នឹង នាំ អូន របស់ ពួក គេ មក ជាមួយ ផង នៅ ពេល ខាង មុខ នេះ ឯង អាយត ទី 61 អល់ឡោះ បាន មាន បន្ទូល បន្ត ទៀត ថា កលុ សានូរ៉ាវីឌុ អាន់ហ៊ូ អាបាហ៊ូ វ៉ាអ៊ីន្ណា លាហ្វាអ៊ីលុន ពួក គេ បាន និយាយ ថា មាន ន័យ ថា ពុំ មួយ របស់ នប៊ី យូសុហ្វ ដែល ជា បង បង នោះ គឺ បាន និយាយ តប ទៅ នប៊ី យូសុហ្វ វិញ ថា គឺ ពួក យើង នឹង ព្យាយាម យាម សុំ អំពី ឪពុក របស់ គេ មាន ន័យ ថា សុំ យក អូន មក ជាមួយ ហើយ ពួក យើង ពិត ជា នឹង ធ្វើ បាន មាន ន័យ ថា ពួក គេ ទុក ចិត្ត ថា ពួក គេ នឹង ធ្វើ រឿង នេះ ឲ្យ បាន ដើម្បី យក បុញ្ញាមីន មក ជាមួយ នៅ ពេល ដែល មក លើក ក្រោយ នេះ ឯង នេះ គឺ ជា ការ សន្យា របស់ ពួក គេ ទៅ លើ នប៊ី យូសុហ្វ អាឡៃហ៊ី សាឡាម ដើម្បី ឲ្យ ប្រកាស ថា ពួក គេ នឹង នាំ បុញ្ញាមីន មក ជាមួយ ឲ្យ បាន អល់ឡោះ បាន បន្ត ថា وَقَالَ لِفِتْيَانِهِ اجْعَلُوا بِضَاعَتَهُمْ فِي رِحَالِهِمْ لَعَلَّهُمْ يَعْرِفُونَهَا إِذَا انْقَلَبُوا إِلَى أَهْلِهِمْ لَعَلَّهُمْ يَرْجِعُونَ ហើយ នប៊ី យូសុហ្វ នោះ គឺ គាត់ បាន និយាយ ទៅ បំរើ របស់ គាត់ ឬ ក៏ គាត់ បាន ប្រើ ទៅ អ្នក ដែល ជា អ្នក រៀប ចំ ចំណី អាហារ នោះ បាន និយាយ ថា ចូល ពួក អ្នក ទាំង អស់ គ្នា ដាក់ លុយ កាក់ ដែល គេ ទិញ ទំនិញ មាន ន័យ សំដៅ ទៅ លើ បង បង របស់ គាត់ ដែល ដោះ ដូរ ទំនិញ ហ្នឹង ដាក់ ចូល ទៅ ក្នុង ទំនិញ ពួក គេ វិញ ទៅ មាន ន័យ ថា លោក ដាក់ ចូល ទៅ ក្នុង ថង់ សម្ភារៈ នឹង វិញ ចាស់ ដោយ មិន ឲ្យ ពួក គេ ដឹង ទេ សង្ឃឹម ថា ពួក គេ អាច នឹង ដឹង វា នៅ ពេល ដែល ពួក គេ ត្រឡប់ ទៅ ជួប ក្រុម គ្រួសារ របស់ ពួក គេ វិញ ហើយ
ើយសង្ឃឹមថាពួកគេអាចត្រឡប់មកវិញអញ្ចឹងនេះគឺជាវិធីសាស្ត្រមួយទៀតដែលគាត់ដាក់នេះគឺដើម្បីថាប្រកាសថាបងៗរបស់ពួកគេនឹងវិលមកវិញនៅពេលដែលគេឃើញថាគាត់អត់យកលុយអត់យកកាក់ទេហើយឲ្យទំនិញទៅអញ្ចឹងប្រកាសជាគេនឹងវិលមកវិញអញ្ចឹងនប៊ីយូស៊ុហ៍អ៊ីស្លាមធ្វើនេះគឺក្នុងបំណងថាឲ្យប្រកាសថាបងៗរបស់ពួកគាត់នឹងវិលមកម្ដងទៀតព្រោះក្រៃលើថាអត់វិលមកវិញគឺគាត់មិនបានជួបអូនអូនរបស់គាត់មុនយ៉ាងនេះទេ فلما رجعوا الى ابيهم قالوا يا ابانا منع منا الكيل فارسل معنا اخانا نكتل وانا له لحافظون នៅពេលដែលពួកគេបានត្រឡប់ទៅជួបឪពុករបស់ពួកគេវិញមានន័យថាពេលដែលគេវិលទៅដល់ភូមិស្រុករបស់គេវិញហើយជួបឪពុករបស់ពួកគេសំដៅទៅលើនប៊ីយ៉ាកូបអាឡៃហ៊ីសឡាមពួកគេក៏បាននិយាយទៅកាន់ឪពុករបស់ពួកគេមានន័យថាប្រាប់ដំណឹងថាលើក្រោយប្រសិនបើមិនបានធ្វើដូច្នេះទេគឺប្រកាសជាមិនបានស្បៀងអាហារមកទៀតទេចាំពួកគេនិយាយទៅកាន់ឪពុករបស់ពួកគេថាឲ្យឪពុករបស់ពួកយើងការវល់មានការដោះដូរស្បៀងណាត្រូវបានគេហាមឃាត់ពីពួកយើងដូច្នេះសូមលោកឪពុកមេត្តាបញ្ជូនប្អូនរបស់ពួកយើងទៅជាមួយពួកយើងផងចង់សម្ដៅទៅលើថាប្រសិនបើឪពុកមិនអោយប៊ុនយ៉ាមីនទៅជាមួយពួកលិនទៅពេលក្រោយទេច្បាស់ជាចំណីអាហារដែលយើងបាននៅពេលនេះនឹងមិនបានមកទៀតទេនៅពេលក្រោយណាជាលក្ខខណ្ឌរបស់អ្នកដែលដោះដូរចំណីអាហារគឺគាត់បានដាក់លក្ខខណ្ឌដូចនេះចឹងនេះគឺជាព័ត៌មានដែលគាត់ប្រាប់ទៅលើឪពុករបស់គាត់ឲ្យច្បាស់ដើម្បីឲ្យដឹងកុំឲ្យមានការសង្ស័យទៀតហើយពួកយើងពិតជានឹងថែរក្សាថែរក្សាគឺថែរក្សាគេឲ្យបានល្អចង់សំដៅទៅលើថាថែរក្សាប្អូនប្រសិនបើឪពុកព្រមឲ្យប៊ុនយ៉ាមីនទៅជាមួយពូលិនគឺពូលិនថែរក្សាគេមិនឲ្យបាត់បង់ទេហើយជាប់មកជាមួយនឹងការទទួលបាននៅចំណីអាហារដែលជាស្បៀងអាហារដែលយើងត្រូវការចាំបាច់នេះក៏មកជាមួយផងដែរអូលហលអាមនុគមអាឡៃហ៊ីអ៊ីឡាកមាអមិនទុគមអាឡាអាឃីហ៊ីមីនកបពេលហ្នឹងឪពុករបស់គាត់មាននប៊ីយ៉ាកូបអាឡៃសាឡាមបានតបទៅកូនវិញនៅពេលដែលបានដំណឹងដូចនេះណាគាត់ថាតើឲ្យយើងកាលនេះគឺនប៊ីយ៉ាកូបអាឡៃសាឡាមមិនអល់ឡោះទេគឺនប៊ីយ៉ាកូបអាឡៃសាឡាមតើឲ្យយើងទុកចិត្តពួកឯងចំពោះគេមានន័យថាឲ្យទុកចិត្តពួកឯងដែលជាបងបងនឹងរឿងប៊ុនយ៉ាមីននេះដោយដែលយើងត្រូវទុកចិត្តពួកឯងចំពោះបងចំពោះបងរបស់គេមានន័យថានប៊ីយូស៊ុហ៍សាឡាមកាលពីនៅតូចនោះកាលគាត់ឲ្យទៅជាមួយថាយកទៅលេងយកទៅសុបាយហើយក្រោយមកថាឆ្កែជាសក់ស៊ីណាតើឲ្យទុកចិត្តអញ្ចឹងដូចគ្នាឬអញ្ចឹងមានន័យថាគាត់មានបទពិសោធន៍ជាមួយនឹងកូនកូនរបស់គាត់នេះអំពីរឿងយូស៊ុហ៍ផងហើយឥឡូវនេះទៀមទាបុនយ៉ាមីនទៅទៀតអញ្ចឹងគាត់ដាក់សំណួរនេះគឺមិនមែនជារឿងអីផ្លែកទេហើយពួកគេក៏អត់បានភ្លេចដែររឿងនេះគឺជារឿងពិតណាដែលគេបានរៀបចំគម្រោងអញ្ចឹងគាត់ខ្លាចលោថាកូនកូនរបស់គាត់នេះរៀបគម្រោងធ្វើបាបបុនយ៉ាមីនដោយធ្វើបាបយូស៊ុហ៍អាឡីសាឡាមកន្លងមកគាត់បានបន្តទៀតថាប៉ុន្តែអល់ឡោះខៃរុនហាហ្វីដ៉ប៉ុន្តែអល់ឡោះជាអ្នកដែលថែរក្សាល្អបំផុតតែក្នុងនាមជារ៉ាសូលរបស់អល់ឡោះអត់ភ្លេចអល់ឡោះជាម្ចាស់ទេមានន័យថាទោះបីជាគាត់ដឹងថាកូនរបស់គាត់មានគំនិតមិនល្អទៅលើពូមួយរបស់ពួកគេក៏ដោយក៏គាត់ថាអល់ឡោះជាម្ចាស់ទ្រង់ជាអ្នកដែលថែរក្សាល្អបំផុតមិនមែនមានន័យថាការបាត់បង់ឬក៏ការប្រើល្បិចរបស់មនុស្សនេះអាចរំលងអល់ឡោះជាម្ចាស់បានទេណាមិនអាចរំលងបានទេវ៉ាហ៊ូអរហាមរ៉ាហ៊ីមីនហើយទ្រង់ជាអ្នកដែលអាណិតស្រឡាញ់ជាងគេបំផុតជាងអល់ឡោះម្ចាស់ដែលជាអ្នកដែលមានសិហ្វាត់និងជាម្ចាស់ដែលអាណិតស្រឡាញ់ទៅលើមកគ្រប់ទៅមូលគឺអល់ឡោះហើយជាម្ចាស់ដែលអាណិតស្រឡាញ់ជាងគេបំផុតចំពោះអ្នកដែលមានអ៊ីម៉ានចំពោះអ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានវ៉ាតអាឡាولما فتحوا متاعهم وجدوا بضاعتهم ردت اليهم ចាំពេលដែលពលរដ្ឋមានគាត់ប្រាំបាញ់មិញណាពួកកូនកូនប្រាំទៅលើឪពុកបាញ់មិញមុនពេលដែលបើកស្បោងអាហារហ្នឹងឯងបើសារអីដល់សាររឿងនេះវាសំខាន់ដល់អាយុបន្តនេះអាយុដែលលិនសូនបាញ់មិញនេះ
យទី65នេះមានន័យថាហើយនៅពេលដែលពួកគេបានបើកមើលទំនិញរបស់ពួកគេពួកគេក៏បានប្រទះឃើញលុយកាក់របស់ពួកគេដែលត្រូវបានគេបង្វិលមកឲ្យពួកគេវិញឃើញទេអញ្ចឹងមានន័យថាអាលុយកាក់ដែលទៅទិញទំនិញនេះគេមិនយកហើយហើយទំនិញបានបើយកខាងលើដែលនប៊ីយូសូបានប្រើអ្នកដែលរៀបចំចំណីអាហារឲ្យលោកដាក់លុយចាក់ហ្នឹងទៅក្នុងថង់វិញឃើញទេអញ្ចឹងគាត់បើកទៅឃើញកលូយ៉ាអាបាណាម៉ាណាប្រីឃើញទេចឹងកូនកូនដល់ពេលបើកឃើញហ្នឹងទៅគាត់ក៏លាន់មកថាអោឪពុករបស់ពួកយើងតើពួកយើងចង់បានអីទៀតចង់និយាយថាអាសំទំនិញស្អីស្អីដែលយើងចង់បាននេះគឺបានអស់ហើយហើយលុយចាក់របស់យើងគឺបានមកទៀតគេអត់យកទៀតអញ្ចឹងគាត់ចង់សំដៅទៅលើថាតើឪពុកនៅខ្លាចអីដែលមិនត្រូវបញ្ជូនបុណ្យយ៉ាងមានទៅជាមួយពួកលិទ្ធបើឥឡូវគេធ្វើល្អចំពោះយើងដល់ប៉ុណ្្នឹងហើយនេះចង់សំដៅអញ្ចឹងណា هذه بضاعتنا ردت إلينا នេះគឺជាលុយកាក់របស់ពួកយើងដែលត្រូវបានគេបង្វិលមកឲ្យពួកយើងវិញហើយអីហ៎ ونمير أهلنا ونحفظ أخانا ហើយពួកយើងអាចគត់គង់មហូបដល់គ្រួសាររបស់ពួកយើងនិងអាចថែរក្សារបស់បងប្អូនរបស់ពួកយើងទៀតអញ្ចឹងគាត់ចង់និយាយថាប្រសិនបើពួកឲ្យប្អូននេះទៅជាមួយលិននៅលើក្រោយនេះណាទីមួយលិនថែរក្សាប្អូនបានហើយហើយសំភារៈចំណីអាហារក៏បានមកទៀតហេវ៉ានាសដាដូកៃលាបៃតហើយពួកយើងនឹងអាចណាហើយនឹងអាចបន្ថែមបានការវល់ឬក៏ការដោះដូរស្បៀងអាហារនេះគឺមួយបន្ទុកសត្វអូទៀតចង់និយាយថាគោលការណ៍របស់នប៊ីយូសុសសាឡាមពេលណាដែលមនុស្សប្រមាណអ្នកទៅដោះដូរទំនិញគេរាប់ចំនួនមនុស្ស1 2 3អីទៅគេឲ្យមនុស្សម្នាក់គឺស្មើនឹងសត្វអូនដឹកមករួចចឹងនិយាយថាសត្វអូនពុនចំណីអាហារមករួចប៉ុន្មានគេឲ្យប៉ុណ្្នឹងចឹងបងបងនិយាយទៅកាន់ឪពុករបស់គាត់ថាបើសិនជាឪពុកឲ្យប្អូនទៅជាមួយលិនណាទី1លិនថែរក្សាប្អូនបានល្អហើយទី2យើងបានចំណីអាហារថែមមកសត្វអូនទៀតចឹងនិយាយទេវាកើនណាមានអ្នកបានពុំមួយគាត់ប្រមាណអ្នក4 10អ្នកទៅចឹងថែមប្អូនមួយទៀតវាថែមចំណីអាហារហើយថែមទាំងប្អូននឹងអត់មានបាត់ទៅណាទៀតអានេះជាការសន្យារបស់គាត់ចំពោះឪពុកសន្យារបស់ពួកគាត់ចំពោះឪពុករបស់ពួកគាត់ ذلك كيل يسير ហើយនេះគឺជាការគេហៅវោះឬការដោះដូរស្បៀងអាហារមួយដែលងាយស្រួលបំផុតចឹងគាត់នៅតែលើកពួកគាត់នៅតែលើកថែមហើយលើកថែមទៀតហេតុផលដើម្បីឲ្យបានឪពុកឯកភាពជាមួយបើថាគ្មានការដោះដូរណាឬក៏ការផ្ដល់ឱកាសណាល្អជាងឱកាសនេះទេអញ្ចឹងគឺសំណូមពរឲ្យឪពុកនេះគឺធ្វើម៉េចបានឲ្យប្អូនទៅជាមួយទៅព្រោះគាត់សូមសំណូមពរនេះគឺដើម្បីអីដើម្បីឲ្យត្រូវនឹងអ្វីដែលគាត់សន្យាជាមួយនឹងអ្នកដែលជាប្រដូរចំណីអាហារឲ្យគឺនប៊ីយូសុសសាឡាមនោះដែលគាត់សន្យាថាគាត់នឹងអាចធ្វើបានវិញអាយុខាងដើមហ្នឹងណាកលលានអូរីស៊ីលហូមាអាគុំហតតាទូទូនីមោសិកំមីនអល់ឡោះនប៊ីយ៉ាកូបបានបន្តថាមានអ្នកឪពុកបាននិយាយទៅកាន់ពួកកូនកូនថាយើងមិនអាចបញ្ជូនគេទៅជាមួយពួកឯងបានឡើយលុះត្រាតែពួកឯងធ្វើការកិច្ចសន្យាជាមួយយើងដោយស្បត់នឹងអល់ឡោះថាអញ្ចឹងមានន័យថាប្រសិនបើកូនស្បត់នឹងអល់ឡោះសន្យាធ្វើកិច្ចសន្យាហើយស្បត់នឹងអល់ឡោះអានឹងឪពុកអាចព្រមបញ្ជូនបងឯងឲ្យទៅជាមួយស្បត់យ៉ាងម៉េចឡាតតុននិយានឡាតទុនណានីបិហ៊ីអ៊ីឡាអៃយូហាកបិគុំពួកអ្នកមានស្បត់ថាពួកអ្នកពិតជានឹងនាំគេត្រឡប់មកជួបយើងវិញលើកលែងតែពួកអ្នកត្រូវគេឡោមព័ទ្ធដោយសត្រូវតែប៉ុណ្ណោះចង់និយាយថាម៉េចកាលនេះចង់និយាយថាប្រសិនបើអត់មានអីគ្រោះថ្នាក់កើតឡើងទេកូនកូនទាំងអស់គ្នានេះត្រូវតែសន្យាជាមួយឪពុកស្បត់នឹងអល់ឡោះថាត្រូវតែនាំប្អូនមកវិញលើកលែងតែករណីមួយគត់ដែលឪពុកមិនយល់ទោសប្រសិនបើសត្រូវពាត់ឯងទាំងអស់ជាប់ពួកគាត់ផ្លូវធ្វើដំណើរវាអត់សុវត្ថិភាពពាត់ជាប់ហើយគ្មាននរណាមួយអាចដកខ្លួនចេញបានទេអានឹងឪពុកលើកអនុគ្រោះឲ្យមានទោសវាតលករណីនឹងអានឹងបានឪពុកអត់យល់ទោសចឹងមានន័យថាលក្ខខណ្ឌរបស់គាត់គឺលំអិតណាសម្បត្តិ فَلَمَّا آتَوْهُ مَوْثِقَهُمْ ហើយនៅពេលដែលពួកគេបានធ្វើកិច្ចសន្យាជាមួយនឹងគាត់ជាមួយនឹងឪពុកណានប៊ីយ៉ាកូបក៏ឡា
أبوك بان دي جيتا بان قول تا كنبي يقول الله على ما نقول وقيل الله جينا تفرسا سي جمبو أوي دي بوك جيه دي جيه جنب من دي كابرسن ما كبروم دي قوه نن نبي يقول توقع جمبو الله الله هاي دي جينا سي دن لو تا لن جموي نكون با لن تفر كي سن دي جا با أحسن بان دي جا trên chủng lực này sẽ tôi nộp bao nhiêu hạt tàu vật cá này mấy cứ về tôi tại dương phơi mù là hai cái ở chất sân ở tam thập bát islam sân chăm dương tàu vật cá chụp vào Allah của Subhanahu wa Taala vì thà tàu vật cá mình này để dương túc chất Allah và cô cái cha từng từ lâu Allah của Subhanahu kiểm tra trên đã sum rách trong cầu person mà mình phơi mù là hai cái thế anh ấy cứ khâu hàng vì vừa nãy khác có thằng lần tàu vật cá chụp vào Allah và đã có bà phơi mù là hai cái thế lần ưu tiên hóa sa mạnh thà mình lúc mình nẹ bà sân và quạt chọn chê quạt trở thơ mù lại ấy muôn tập vật cao cho phụ Allah trở riêng mình chăng, tôi là riêng trăng riêng bên trăng hạt chê mình chê càng nghe xong lại chồng trái cho Allah anh ấy chăm dưỡng tập vật cao cho phụ Allah đó là ní ở riêng tế chăm tập vật cao đang thở ạch chê mình chăng tôi có thở ạch chê Allah yang yang boleh tak kau ini semai, mai tak boleh bimun na. Mai mai kan bun, juga tak tak bun kata cang cek Quran, bet Quran tak tahu. Kalau mai saja boleh kita main cangan. Cang dia buat mai mai mau ni kau nombi nak cap dan dah dan dah lan kau tak dah, bet tak apa. Ya, bet tak. Ada nak cah cah mau, jom bet tuan na, naik tahu mungkin kau cakap si, jom bet tak apa. Hay việc bất chi mình chạy men và sân bao mình đi dịch anh đang tập vật cản nó khâu hai và nó mấy nè anh đang khâu hai dạ khâu hai trâu thơ mua là hai bảo vi trâu thơ mua là hai bảo vi cái mua là hai bảo vi cứ trâu riêng chúng nó mua tiền đam mấy tập vật cản xong rồi thì bị ở ló ta như trâu thơ mua là hai ấy đam mấy môn tập vật cản tập bằng rô thấy nhé bữa nãy luộc đó tập bằng luộc bữa nãy rô xí tha nãy rô trái tập bằng rô anh đã chụp ca thở răng đâm hay đâm đâm nên có đâm người hà đâm mù lại xem xem thiết đúng không đâm hơi soi tức đại chi à tức ăn thì chỉ mù lại nè đó tray chứ nè u thôi là tray đứng bên miền à tôi u thôi tôi tray tôi ông bà tôi cả cả lá mà hôn phi hôn hay như tôi vô mua mà đặt tàu tàu bắt cao chụp vợ lò anh nên không biết đây hậu tệ và giúp đang đợt tàu bắt cao không phải lại anh nhé không phải lại nhà chẳng những khi chỉ mua lại chẳng tận ổn đi khi nghe là bị giáo phu Ali Salam muốn nên có tàu vật cá có phơi mua lại về ở cồn phơi cây sen thì ra bắt đằng Allah thì ni sắp bài giang tận to mau cả tha Allah hơi đại chuyện này đằng lứa nào quay đại của lần bán được gì một cồn này anh ấy chăm tàu vật cá dạ đôi khi đại vào sân mà chư muốn nên tàu vật cá thì mấy rồi về thập năm còn thầy đấy lên đây xuyên tàu bạc cao anh đang mà đến tàu hời đấy quá chứ tàu đấy nhá tàu bạc cao lên khổ anh nói mình tàu bạc cao thì mùi tiết tàu bạc cao lên cua thân ái thì họ thà đang thật lại những pháo nước cua thân ái miền bờ lê miền ấy à lâu dần thì họ thà về có sạp được chưa thật lại những về miền cọp miền ấy về tu về ấy mà thà miền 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 ấy chưa lên tàu bạc cao cho họ lót đào thật lại nên và giúp bên phật ở đằng tiền anh nói tàu bạc cao khâu hời đấy nhé dạ anh ấy khâu hỏi rứa có tờ rớt a gì mát pina nó tỏ à ở lần đọc sáng và lần tờ bạc cao anh ấy đôi khi ở tờ ở cả tờ anh ấy ở tờ tờ chứ tờ bạc cao chừng kia ở lại nào bởi lỡ chừng kia hay chẳng biết tờ bạc cao thì bỏ lọ cái chừng mình nghĩ tờ tờ bạc cao thì xong mà xoay dư lợi bản chứ mà tôi khuôn này khá là ra tờ tờ bạc cao là có thơ mù là hai bộ viết cái khâu hỏi đấy khâu hỏi dạ cho những khi thay là bây giờ cô bà lại sẽ lớn lúc bạn phơi mù là hai sắp bài giảng ở hai bàn tàu vật cao cho bộ Allah hai bộ cốt bốn giờ mình ở tư chùm mùi đường bò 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 kỳ hai bộ đầm mây ấy cả đó đô vô sắp biên ngày hai đầm mây cực luôn chìa phim đi cứ xung khăn là xung khăn mấy tệ ai dết bằng tốt về dết đi học sắp bằng phí là bây giờ cô bạn này nôm côn được bỏ gọt và có là yà bà ní dạ là ta đô khu lù mìm bà bình hòa hít وَدَخُلُوا مِنْ أَبْوَابٍ مُتَفَرِّقَةٍ هاي يعقوب بان بول ها او كون تنلاي ربك يوم جو بو نأكم جو تام تفيت موي
មានន័យថាពេលដែលទៅដល់អេស៊ីបណាទៅដល់កន្លែងដែលដល់ដូរចំណីអាហារហ្នឹងកុំចូលទ្វារតែមួយទាំងអស់គ្នាឃើញទេតែពួកអ្នកត្រូវចូលតាមច្រកទ្វារផ្សេងផ្សេងគ្នាជាមួយការណែនាំរបស់នាវីយ៉ាកូបនេះណាលទ្ធផលយើងនឹងឃើញនៅអាយត្តិបន្ទាប់ឃើញទេវាយ៉ាងម៉េចឲ្យចូលច្រកខុសៗគ្នាវាគួរណាស់យើងមើលអាយត្តិខាងដើមវាគួរណាស់តែបងប្អូនហ្នឹងគឺគាត់ណែនាំថាត្រូវទៅជាមួយគ្នាកុំឲ្យបែកគ្នាឲ្យសោះព្រោះក្រែងលោកប្អូននឹងវាអត់ដឹងវាពងវេចុះហេតុអីបានជាដល់ពេលនេះនាវីយ៉ាកូបថាកូនពេលដែលកូនឯងទៅដល់គឺចូលខុសទ្វារនេះទាំងអស់កុំឲ្យចូលទ្វារតែមួយឃើញខុសគ្នាមួយផ្លែទេប៉ុន្តែជាមើលលទ្ធផលចុងក្រោយយ៉ាងម៉េចវ៉ាម៉ាអ៊ូនីអានគុំមីនអល់ឡោះមីនឆៃអ៊ីននិលអ៊ីនអានិលហុកមូអ៊ីឡាលីឡាគាត់បានបន្តទៀតថាហើយយើងមិនអាចជួយពួកអ្នកឲ្យរួចផុតពីការកំណត់របស់អល់ឡោះបានឡើយសូម្បីតែបន្តិចក៏ដោយគ្មានទេការកំណត់នោះលើកលែងតែជាកម្មសិទ្ធិរបស់អល់ឡោះតែមួយគត់ចង់និយាយថាអ្វីដែលឪពុកបានណែនាំកូនដំណាញ់មិញនេះឃើញទេវាមិនអាចកែប្រែការកំណត់របស់អល់ឡោះបានទេចង់និយាយថាឪពុកឲ្យកូនឯងទៅចូលតាមគ្នាម្នាក់មួយម្នាក់មួយផ្សេងផ្សេងគ្នានេះបើសិនជាអល់ឡោះទុកកូនទៀតឲ្យកូនរបស់ឯងបាត់ក៏ឪពុកអត់ដឹងដែរព្រោះនេះជារឿងអកម្មទៅមុខមិនអាចដូរការកំណត់របស់អល់ឡោះបានទេតែចង់និយាយចឹងណាប៉ុន្តែនេះជាអេសបាបមួយចំនួនដែលគាត់បានណែនាំកូនអេសវមានមូលហេតុមួយចំនួនដែលគាត់បានណែនាំកូនរបស់គាត់អាឡៃហ៊ីតាវកលទូចំពោះត្រង់ហើយដែលខ្ញុំដែលខ្លួនគាត់ហ្នឹងណានបីសម្ដីរបស់យាកូបថាគាត់ប្រគល់ការទុកចិត្តចំពោះអល់ឡោះអានេះតាវកលហ่ะអញ្ចឹងមានន័យថាពេលដែលប្រាមូលហេតុណែនាំអស់ហើយគាត់ថាគាត់តាវកលចំពោះអល់ឡោះហើយពេលនេះគឺប្រគល់ហ่ะវ៉ាអាឡៃហ៊ីហ្វាយតាវកកលិលមូតាវកគីលូនអល់ឡោះបានបន្តថាហើយបណ្ដាអ្នកដែលទុកចិត្តត្រូវតែប្រគល់ការទុកចិត្តចំពោះអល់ឡោះទាំងអស់ចឹងសម្រាប់មនុស្សទាំងអស់អល់ឡោះបានណែនាំចឹងត្រូវតែវកកលចំពោះអល់ឡោះសុបហានបាតាឡាទាំងអស់មិនអាចអ្នកណាមួយទៅវកកលចំពោះអ្នកណាផ្សេងទេចំណុចនេះមានន័យថាប្រសិនបើយើងទៅពឹងគ្រូធាយយើងទៅវកកលចំពោះគ្រូធាយហើយតែអល់ឡោះអត់ទេណាឲ្យប្រើតែវកកលចំពោះអល់ឡោះប្រសិនបើយើងប្រើខ្សែកថាមានន័យថាយើងទៅវកកលចំពោះខ្សែកថានឹងហើយឃើញខុសហ៎ខុសឃើញទេចឹងអានេះហើយជាខ្ញុំនៅតែខុសចឹងអល់ឡោះថាអត់ទេឲ្យទៅវកកលចំពោះអល់ឡោះហ៊ូសុបហានតាឡាហើយមានអាយត្តិជាច្រើនផ្សេងទៀតដល់អល់ឡោះបានណែនាំឲ្យបណ្ដាអ្នកដែលមានជំនឿចូលអ្នកទៅវកកលចំពោះអល់ឡោះហ៊ូសុបហានវតាឡាវ៉ាឡាម៉ាដខលូមីនហៃសូអាមរ៉ហ៊ុមអាប៊ូហ៊ុមما كان يغني عنهم من الله من شيء إلا حاجة في نفس يعقوب قضاها وإنه لذو علم لما علمناه ولكن أكثر الناس لا يعلمون هذا فين لا توكي كي كون كون ربك وانا بان جول داو تفو تام اوهي دا فوق ربك بان نانا نو វាមិនអាចធ្វើឲ្យពួកគេរួចផុតពីការកំណត់របស់អល់ឡោះបន្តិចឡើយតែនេះគ្រាន់តែជាតម្រូវការដែលមាននៅក្នុងចិត្តរបស់នប៊ីយ៉ាកូបអាឡៃសាឡាមដែលចង់បំពេញវាតែប៉ុណ្ណោះចង់និយាយដូចខាងដើមនប៊ីយ៉ាកូបសងបំណងរបស់គាត់ដើម្បីឲ្យកូនរបស់គាត់នឹងគឺរក្សាគ្នាទៅវិញទៅមកក៏ប៉ុន្តែមិនអាចដូរនៅអ្វីដែលអល់ឡោះបានកំណត់បានទេអញ្ចឹងគេកូនៗធ្វើតាមមកអត់មានបដិសេធទេម្នាក់ទៅដល់នឹងគឺរៀងខ្លួនមួយចូលខ្លួននេះមួយចូលខ្លួននេះគឺមិនតូចៗទេណាសើធំធំហើយហើយគិតប្រកបណាស់យកោមានចំណេះដឹងខ្ពស់ពោះដោយសារតែអ្វីដែលយើងបានបង្រៀនគេចឹងនិយាយថានប៊ីយ៉ាកូបអាឡៃសាឡាមបានចំណេះដឹងដោយសារអល់ឡោះវ៉ាហ៊ីឲ្យគាត់អល់ឡោះបង្រៀនគាត់យើងកាលនេះគឺអល់ឡោះដែលយើងបានបង្រៀនគេគឺនៅអល់ឡោះថាយើងគឺអល់ឡោះបានបង្រៀននប៊ីយ៉ាកូបអាឡៃសាឡាមក៏ប៉ុន្តែមនុស្សលោកភាគច្រើនមិនដឹង